ប្រព័ន្ធស្ថានីយអ៊ុយក្រែនម្នេញយូឡយ28ក្បៀស91លានដុល្លារឆ្លងកាត់ព្រំដែនចូលសហភាពអឺរ៉ុបគេថាប្រព័ន្ធដឆាត់ឆាយរបស់ស្ថានីយនិងអ្នកនយោបាយអ៊ុយក្រែនម្នេញបានយូឡយ22លានយូរ៉ូស្មើនឹង28ក្បៀស91លានដុល្លារ ឡងកាត់ព្រំដែនជួនភៀកខ្លួនចូលក្នុងសហភាពអឺរ៉ុបលុយជាប្រាក់ដុល្លារនិងយូរ៉ូត្រូវបានកើយហុងគ្រីឆៃខឺយនៅក្នុងវ៉ាលីសរបស់ភរិយាអតីតសមាជិកសភាអ៊ីកលកូតវិស្គីឥឡូវការស៊ើបអង្កេតករណីប្រោមតន់មួយត្រូវបានធ្វើឡើងដោយសាតានាងអាស្តិនអាស៊ីាកូតវិស្កាមិនបានយល់ការអំពីការបញ្ជូនប្រាក់ដល់ច្រើនសន្ធិទសន្ធិដ្ឋបែបនេះចਿੰញពីប្រទេស លោកកូវិស្គីដែលធ្លាប់ជាសមាជិកសភាបានមានទ្រពន់មិនផុតរបស់អ៊ុយក្រែនបាននិយាយថាប្រព័ន្ធរបស់โลกបានចាត់ចែងពីប្រទេសទាំង3សម្រាប់បົດតើបានបដិសេធប្របាយការណ៍ថានាងនាំលុយ28លានដុល្លារនិង2ក្បៀស3លានអឺរ៉ូចេញពីប្រទេសលោកបាននិយាយថាលុយរបស់ខ្ញុំនៅក្នុងទនីគីអ៊ុយក្រែនខ្ញុំអត់មានយកធ្វើអ្វីទេស ек រេតារីថ្លៃការមួយបានបង្ហោះក្នុងបណ្ដាញសង្គមថាកូនស្រីរបស់លោកបាននិយាយថា វិជាពរមានខ្ល ائل ៗនឹងជាពីកជាចាមរាមនាងអស្ទានាសៀកូវីស្ការដែលត្រូវបានគេរាយការថាបានធ្វើដំណើរជាមួយនឹងប្រះហង្គ្រីពីអ្នកនឹងម្ដាយមិនបាននិយាយយ៉ាងណាចំពោះព័ត៌មាននេះទេចំពោះអត្ថបទព័ត៌មាននេះសូមមជ្ឈាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា